ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសសាក់ចាសមកសាក់របស់វិធីសាស្ត្រងាយៗដើម្បីកម្ចាត់ក្អែលនិងកោសិកាចាស់ចាស់ចេញពីផ្ទៃមុខរបស់យើងការកម្ចាត់ក្អែលនិងកោសិកាចាសងាប់ចាស់ចាស់នឹងចេញពីផ្ទៃមុខគឺជារឿងសំខាន់ក្នុងការថែរក្សាស្បែកឲ្យមានសុខភាពល្អនៅលើកោសិកាចាស់នៅលើកោសិកាដែលងាប់នឹងត្រូវជំរុះចេញពីស្រទាប់ស្បែកដំណើរការឈាមរត់និងប្រត់ចាស់ប្រព្រឹត្តទៅដោយរលូននៅលើផ្ទៃមុខរបស់យើងមិនត្រឹមតែប៉ុណ្ណោះការជំរុះកោសិកាងាប់ងាប់ដែលជាក្អែលទាំងនោះចេញក៏អាចជួយឲ្យស្បែកនឹងគឺភ្លឺរលោងនិងចាស់ជួយឲ្យស្បែកមើលទៅក្មេងជាងវ័យថែមទៀតផងហើយខាងក្រោមនេះគឺជាវិធីសាស្ត្របែបចាស់ធម្មជាតិដែលងាយស្រួលអនុវត្តដើម្បីកម្ចាត់កោសិកាដែលងាប់នឹងគឺចេញពីផ្ទៃមុខរបស់យើងស្ករសនិងប្រេងអូលីវចាស់គឺជាវត្ថុធាតុចាស់គឺជាវត្ថុធាតុទាំងពីរដែលមានប្រសិទ្ធភាពខ្ពស់ក្នុងការកម្ចាត់កោសិកាដែលងាប់ចេញពីផ្ទៃមុខវិធីធ្វើវិញគឺយើងគ្រាន់តែចាស់លាយប្រេងអូលីវចាស់1ស្លាបព្រាជាមួយនឹងស្ករស1ស្លាបព្រាដែរចាស់ហើយច្របល់វាឲ្យសព្វរួចយកមកលាបនៅលើផ្ទៃមុខថ្នមៗជាចលនារាងជារង្វង់បន្ទាប់មកយើងទុកចោលមួយសន្ទុះរួចធ្វើការលាងសម្អាតចេញជាមួយនឹងទឹកធម្មតាគឺជាការស្រាច់តែម្ដងចាស់មានភាពងាយស្រួលមែនទែនតែម្ដងចាស់ហើយចំពោះគ្រឿងផ្សំវិញគឺមានតែគ្រឿងផ្សំតែពីរមុខទេសិសិនតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែនតែម្ដងចាស់ចំពោះប្រេងអូលីវចាស់ប្រេងអូលីវនឹងគឺយើងអាចរកទិញនៅលើផ្សារទំនើបចាស់ធំធំនឹងគឺមានលក់តែម្ដងចាស់ប្រេងអូលីវសុទ្ធសោនឹងទឹកខ្មុំចាស់វិធីមួយទៀតគឺទឹកសឹកសតាសុទ្ធសនឹងទឹកខ្មុំការបញ្ចូលគ្នារវាងផ្នែកសរបស់សុទ្ធនឹងជាមួយនឹងទឹកខ្មុំគឺជាវិធីសាស្ត្រមួយទៀតដើម្បីកម្ចាត់កោសិកាដែលងាប់និងក្អែលនឹងចេញពីស្បែកមិនតឹមតែប៉ុណ្ណោះអ្នកក៏អាចចាប់បន្ថែមទឹកក្រូចឆ្មារដើម្បីទទួលការចាត់ទួលបានលទ្ធផលរឹតតែល្អថែមទៀតផងហើយម៉ាស់នេះដែរល្អបំផុតសម្រាប់ផ្ទៃមុខដែលមានជាតិខ្លាញ់ចាចំពោះវិធីធ្វើវិញគឺមានដូចចាដូចជាដំបូងគឺយើងលាយគ្រឿងផ្សំទាំងពីរមុខនោះបញ្ចូលគ្នាឲ្យបានសព្វល្អហើយយកវាចាមកលាបទៅលើឲ្យសព្វពេញលើផ្ទៃមុខរួចទុកចោលចាទៅលើផ្ទៃមុខនោះមួយសន្ទុះសឹងលាងសម្អាតចេញជាមួយនឹងទឹកធម្មតាគឺជាការស្រាច់តែម្ដងចាសវិធីសាស្ត្រមួយនេះគឺមានភាពងាយស្រួលមែនទែនដូចគ្នាសម្រាប់ពុកម៉ែបងប្អូនចាសដូចចង់កម្ចាត់កោសិកាងាប់នឹងចេញពីស្បែកចាសព្រោះស្បែកយើងរបស់យើងនឹងតែងតែមានកោសិកាងាប់ជានិច្ចចាសប៉ុន្តែអ្នកខ្លះរយៈពេលយូរអ្នកខ្លះចាសរយៈពេលខ្លីបើយើងធ្វើការលាងស្អាតចេញគឺទទួលបានផលល្អចាសមួយទៀតគឺទឹកខ្មុំនិងតាប្រេងផ្កាជ្រូករត់ការលាយបញ្ចូលគ្នារវាងទឹកខ្មុំនិងប្រេងផ្កាជូររ័ត្នគឺល្អបំផុតសម្រាប់ប្រភេទស្បែកស្ងួតមិនត្រឹមតែប៉ុណ្ណោះអ្នកក៏អាចយកពងមាន់មកលាយបញ្ចូលគ្នាចាស់ក៏បានដែរចាស់វិធីសាស្ត្រមួយនេះគឺមានភាពងាយស្រួលដូចគ្នាចាស់
សម្រាប់ពុកម៉ែបងប្អូនដែលចង់កម្ចាត់ចាស់កម្ចាត់កោសិកាងាប់ងាប់នឹងចេញពីស្បែករបស់យើងឲ្យអស់កុំភ្លេចនៅចាស់រូបមន្តមួយនេះឲ្យសោះតែជារូបមន្តងាយស្រួលមែនទែនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានផ្ទៃមុខនឹងគឺសស្រស់ស្អាតចាស់តាមបែបធម្មជាតិចាស់ដោយមិនចាំបាច់ប្រើផលិតផលជាតិគីមីនាំតែខូចស្បែកចាស់បើចង់បានលើស្បែកមុខស្រស់ស្អាតទាំងអស់គ្នាចាស់កុំភ្លេចនៅរូបមន្តមួយនេះសោះចាស់នៅពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា